អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញោមកដៃធោះស្រីអូនតើបតូនដាច់បាយស្រាប់តែមានអ្នកឧបត្ថម្ភភ្លែននោះគឺចាថាតើអ្នកណាឧបត្ថម្ភដល់អ្នកមីងនោះឲ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រិមត្តជាច្រើនជ្រាបច្បាស់រួចហើយថាកាលពីពេលថ្មីថ្មីនេះប្រភពហ្វេសប៊ុករបស់លោកអឹមជីវ៉ាបានបង្ហោះថាតើប្រទេសម្ដាយធោះស្រីអូនសម្រាប់ធម្មជាតិចាញ់មុខបកស្រាយថាតាំងពីខ្លាយជាម្ដាយធោះមុនគាត់ដាច់បាយហើយគ្មានលុយឡើយការបកស្រាយបែបនេះបន្តពីតារាជើងចាស់រូបនេះបានធ្វើដំណើរមកជួបខ្ញុំបានអឹមជីវ៉ានិងសំណូមពរឲ្យខ្ញុំបានជួយផ្សព្វផ្សាយដើម្បីកុំឲ្យមហាជនមួយចំនួន នឹងអ្នកសិល្បៈខ្លះថាតារាជើងចាស់រូបនេះតាំងពីបានកូនធោះជាសិទ្ធិមកមានលុយច្រើនមានផ្ទះនិងមានប្រាក់ខែរាប់ពាន់ដុល្លារតែធាតុពិតគឺមិនដូចពាក្យនិយាយឡើយក្រោយពីល្បីនៅរឿងនេះស្រាប់តែមហាជនមួយចំនួនធ្វើការវែកញែកជាខ្លាំងនៅលើបណ្ដាញសង្គមរួចក៏បានបញ្ចេញមតិផ្សេងៗគ្នាអ្នកខ្លះក៏មិនពេញចិត្តចំពោះការត្អូញរបស់ម្ដាយធោះស្រីអូនប៉ុន្តែ អ្នកខ្លះទៀតក៏អាណិតចំពោះគាត់ផងដែរយ៉ាងណាមិញស្របពេលគ្នានេះផងដែរស្រាប់តែគេឃើញលោកអឹមជីវ៉ាបានយកថវិកា1000ដុល្លារទៅជូនដល់អ្នកមីងញឹមសុខាដោយក្នុងនោះគឺជាអំណោយរបស់លោកជុំទាវហុយឈូគឺចំនួនទឹកប្រាក់1000ដុល្លារក្នុងនោះលោកអឹមជីវ៉ាបានសរសេរប្រាប់ឲ្យដឹងថា យប់នេះតារាសម្ដែងអ្នកមីងញឹមសុខាទទួលអំណោយពីលោកជុំទាវហុយឈូចំនួន1000ដុល្លារទាំងយប់តាមរយៈខ្ញុំបាទអឹមជីវ៉ាដើម្បីយកមកជូនគាត់ធ្វើការដោះស្រាយជីវភាពលោកជុំទាវហុយឈូក៏បានផ្ដាំផ្ញើតាមរយៈខ្ញុំបាទផងដែរថានេះជាថវិកាបន្តិចបន្តួចរបស់លោកជុំទាវជូនអ្នកមីងញឹមសុខាដើម្បីធ្វើការដោះស្រាយជីវភាពខ្វះខាតកើតមកគ្មានអ្នកណាចង់ក្រទេ តែបើកើតមកជាអ្នកក្រគឺត្រូវបានគេមើលងាយជិះមិនផុតទេហើយបើគេមើលងាយកុំខឹងគេត្រូវតស៊ូក្នុងជីវិតបន្តទៀតចាបន្តពីមានការជជែកវែកញែកជាខ្លាំងល្បីរឿងម្ដាយធរស្រីអូនដាច់បាយពេលនេះមានលោកជំទាវមួយរូបដែលមានឈ្មោះថាហុយឈូបានឧបត្ថម្ភដល់អ្នកមីងញឹមសុខា1000ដុល្លារដោយការអាណិតអាសូរនេះគឺជាទឹកចិត្តដ៏ល្អប្រពៃមួយ ជនចម្ពោះអ្នកខ្វះខានទន្ទឹមគ្នានេះផងដែរមហាជនមួយចំនួនធំក៏កំពុងតែទន្ទឹងរង់ចាំមើលថាតើស្រីអូននឹងនិយាយបែបណាចំពោះការចេញមុខរៀបរាប់ជីវភាពខ្វះខាតរបស់ម្ដាយធររបស់នាងចាហើយតេតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹង រដ្ឋបាលស្រុកឈូងបញ្ចេញឈ្មោះមនុស្ស12នាក់ពាក់ព័ន្ធនឹងករណីបុរសផ្ទុកកូវីដក្នុងពិធីមង្គលការក្នុងខេត្តកំពង់ចាមរដ្ឋបាលស្រុកឈូងនៃខេត្តកំពតបានចេញសេចក្តីប្រកាសឲ្យបងប្អូនបង្កើនការប្រុងប្រយ័ត្ននិងកុំមានការភ័ន្តច្រឡំលើករណីថាមានការកើតជំងឺកូវីដ19នៅក្នុងស្រុកឈូងពួកគាត់ពុំទាន់រកឃើញថាមានកើតជំងឺកូវីដ19នៅឡើយទេ តែមានអ្នកជាប់ពាក់ព័ន្ធដោយប្រយោលចំនួន17នាក់ស្រី7នាក់នេះគឺជាព័ត៌មានបឋមករណីអ្នកពាក់ព័ន្ធក្នុងពិធីរៀបអាពាហ៍ពិពាហ៍កូនកំឡោះឈ្មោះហ៊ុនសុកនីនៅភូមិកោះតូនឃុំពេមជីកងស្រុកកងមាសខេត្តកំពង់ចាមដែលមានឪពុកម្ដាយនិងសាច់ញាតិមានទីលំនៅនៅភូមិត្រពាំងលឹងឃុំក្រាំងស្បើស្រុកឈូកខេត្តកំពូន គូបញ្ជាក់ផងដែរថាពាក់ព័ន្ធព្រឹត្តិការណ៍នេះមានបុរសជនជាតិខ្មែររស់នៅសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញបានចូលរួមពិធីមង្គលការខ្មួយបន្ទាប់ពីទទួលបានព័ត៌មានរបស់ក្រសួងសុខាភិបាលនាព្រឹកថ្ងៃទី26កុម្ភៈនេះបានរកឃើញថាបុរសម្នាក់ដែលបានចូលរួមក្នុងពិធីមង្គលការនេះមានផ្ទុកជំងឺកូវីដ-19 រដ្ឋបាលខេត្តកំពង់ចាមក៏កំពុងស្វែងរកអ្នកពាក់ព័ន្ធផ្សេងទៀតផងពិសេស អ្នករួមតុកជាមួយផ្ទាល់រួមមានក្រុមអ្នកសំអាងនិងអ្នកថតរូបនៅភូមិព្រៃទទឹងនិងភូមិវាលស្បើខុំឫស្សីស្រុងស្រុកស្រីសន្ធរព្រមទាំងប្រជាពលរដ្ឋ២នាក់ផ្សេងទៀតរស់នៅភូមិដំណាក់ជ្រៃខុំពេមជីកងស្រុកកងមាស
លើកពីនេះរដ្ឋបាលខេត្តកំពង់ចាមបានអះអាងថាដើម្បីទប់ស្កាត់ការរីករាលដាលជំងឺកូវីដ-19ក្នុងសហគមន៍រដ្ឋបាលខេត្តអំពាវនាវដល់អ្នកដែលបានចូលរួមក្នុងពិធីមង្គលការនិងអ្នកពាក់ព័ន្ធនៅស្រុកកងមាសទៅពិនិត្យសុខភាពនិងយកសម្ណាក់ដែលរៀបចំដោយមន្ទីរសុខាភិបាលខេត្តនៅភូមិកោះតូចនិងឃុំពេមជីកងស្រុកកងមាស ចា៎នេះគឺជាការឲ្យដឹងមួយដើម្បីឲ្យបងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្ននិងក៏មានការភ័ន្តច្រឡំលើករណីថាមានការកើតជំងឺកូវីដ-19នៅស្រុកឈូកខេត្តកំពតពួកគាត់ពុំតាន់បានរកឃើញថាមានជំងឺកូវីដ-19នៅឡើយទេតែជាអ្នកដែលជាប់ពាក់ព័ន្ធដោយប្រយោលគឺ15នាក់ក្នុងនោះមានស្រី7នាក់កូវីដ-19ឆ្លងលឿនខ្លាំងណាស់បងប្អូនសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នា ចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុចសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា